របស់រដ្ឋបាលខេត្តសៀមរាបស្ដីពីការផ្អាកបណ្ដោះអាសន្ននៅការចរាចរណ៍ចេញចូលចំពោះប្រជាពលរដ្ឋរស់នៅក្នុងសង្កាត់គោកចកក្រុងសៀមរាបខេត្តសៀមរាបរដ្ឋបាលខេត្តសៀមរាបមានកិត្តិយសសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាក្នុងព្រឹត្តិការណ៍ការឆ្លងរីករាលដាលជំងឺ COVID-19 ចូលក្នុងសហគមន៍20កុម្ភៈនេះខេត្តសៀមរាបបានរកឃើញវិជ្ជមាន COVID-19 បុគ្គលទី2នៅថ្ងៃទី20ខែមីនាឆ្នាំ2021ទៅលើលោកម៉ាក់វុនអាយុ35ឆ្នាំមានអាសយដ្ឋានស្នាក់នៅភូមិគោកថ្នោតសង្កាត់គោកចកក្រុងសៀមរាបដែលបានប្រកបមុខរបរជាកម្មករបើករថយន្តដឹកដីនៅភូមិដីអិនឃុំដីអិនស្រុកគៀនស្វាយខេត្តកណ្ដាលដោយបានវិលត្រឡប់មកខេត្តសៀមរាបកាលពីថ្ងៃទី7ខែមីនាឆ្នាំ2021ដើម្បីទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 គណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តសៀមរាបបានសម្រេចបិទចរាចរណ៍ចេញចូលសង្កាត់គោកចកក្រុងសៀមរាបចាប់ពីវេលាម៉ោង 19:00 នាទីថ្ងៃទី20ខែមីនាឆ្នាំ2021នេះតទៅជាមួយគ្នានេះបងប្អូនដែលបានជួបប្រស្រ័យតាក់ទងទៅនឹងបុគ្គលដែលបានជម្រាបជូនខាងលើឬមានករណីសង្ស័យឬបានធ្វើដំណើរទៅកាន់ទីកន្លែងមួយចំនួនរួមមានពេទ្យចៅច័ន្ទនៅផ្សារភូមិភាគ4ចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2021ពេទ្យទូចកោនៅខាងលិចផ្សារដើមក្រឡាញ់ចាប់ពីថ្ងៃទី15ខែមីនាឆ្នាំ2021ពេទ្យ73ដើមនៅផ្លូវជាតិលេខ6ខាងលិចស្ទប់ទន្លេសាមចាប់ពីថ្ងៃទី17ខែមីនាឆ្នាំ2021និងគ្លីនិកសុខភាពចាប់ពីយប់ថ្ងៃទី19ខែមីនាឆ្នាំ2021សូមរុះរាន់មកយកសំណាក់នៅមណ្ឌលចតល័យស័កសាលាគរុកសលនិងអ្នករស់នៅក្បែរមន្ទីរពេទ្យ73ដើមសូមយកសំណាក់នៅមន្ទីរពេទ្យ73ដើមចាប់ពីថ្ងៃជូនដំណឹងនេះតទៅរព័ត៌មានបន្ថែមសូមទំនាក់ទំនងទូរស័ព្ទលេខ012 522 427 066 364 646និង069 773 223ចំពោះការផ្អាកចរាចរណ៍ចេញចូលបណ្ដោះអាសន្ននេះនឹងដំណើរការឡើងវិញក្រោយស្ថានភាពការរីករាលដាលជំងឺ COVID-19 មានសភាពធូរស្រាលនិងវិលមករកភាពប្រក្រតីឡើងវិញដោយរដ្ឋបាលខេត្តនិងជូនដំណឹងនាពេលក្រោយរដ្ឋបាលខេត្តសៀមរាបសង្ឃឹមយ៉ាងមុតមាំថាបងប្អូនប្រជាពលរដ្ឋក្នុងខេត្តសៀមរាបពិសេសបងប្អូនដែលរស់នៅក្នុងសង្កាត់គោកចកក្រុងសៀមរាបចូលរួមអនុវត្តឲ្យបានមឹងម៉ាត់នឹងអនុវត្តនូវវិធានការការពាររបស់រាជរដ្ឋាភិបាលនិងតាមការណែនាំរបស់ក្រសួងសុខាភិបាលថ្ងៃសៅរ៍7កើតខែចែកឆ្នាំជូតទោស័កពុទ្ធសករាជ2564ខេត្តសៀមរាបថ្ងៃទី20ខែមីនាឆ្នាំ2021សេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តសៀមរាបស្ដីពីការផ្អាកបណ្ដោះអាសន្ននៅការចរាចរណ៍ចេញចូលចំពោះប្រជាពលរដ្ឋរស់នៅក្នុងសង្កាត់គោកចកក្រុងសៀមរាបខេត្តសៀមរាបរដ្ឋបាលខេត្តសៀមរាបមានកិត្តិយសសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាក្នុងព្រឹត្តិការណ៍ការឆ្លងរីករាលដាលជំងឺ COVID-19 ចូលក្នុងសហគមន៍20កុម្ភៈនេះខេត្តសៀមរាបបានរកឃើញវិជ្ជមាន COVID-19 បុគ្គលទី2នៅថ្ងៃទី20ខែមីនាឆ្នាំ2021ទៅលើលោកម៉ាក់វុនអាយុ35ឆ្នាំមានអាសយដ្ឋានស្នាក់នៅភូមិគោកថ្នោតសង្កាត់គោកចកក្រុងសៀមរាបដែលបានប្រកបមុខរបរជាកម្មករបើករថយន្តដឹកដីនៅភូមិដីអិនឃុំដីអិនស្រុកគៀនស្វាយខេត្តកណ្ដាលដោយបានវិលត្រឡប់មកខេត្តសៀមរាបកាលពីថ្ងៃទី7ខែមីនាឆ្នាំ2021ដើម្បីទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 គណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តសៀមរាបបានសម្រេចបិទចរាចរណ៍ចេញចូលសង្កាត់គោកចកក្រុងសៀមរាបចាប់ពីវេលាម៉ោង 19:00 នាទីថ្ងៃទី20ខែមីនាឆ្នាំ2021នេះតទៅជាមួយគ្នានេះបងប្អូនដែលបានជួបប្រស្រ័យតាក់ទងទៅនឹងបុគ្គលដែលបានជម្រាបជូនខាងលើឬមានករណីសង្ស័យឬបានធ្វើដំណើរទៅកាន់ទីកន្លែងមួយចំនួនរួមមានពេទ្យចៅច័ន្ទនៅផ្សារភូមិភាគ4ចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2021ពេទ្យទូចកោនៅខាងលិចផ្សារដើមក្រឡាញ់ចាប់ពីថ្ងៃទី15ខែមីនាឆ្នាំ2021ពេទ្យ73ដើមនៅផ្លូវជាតិលេខ6ខាងលិចស្ទប់ទន្លេសាមចាប់ពីថ្ងៃទី17ខែមីនាឆ្នាំ2021និងគ្លីនិកសុខភាពចាប់ពីយប់ថ្ងៃទី19ខែមីនាឆ្នាំ2021សូមរុះរាន់មកយកសំណាក់នៅមណ្ឌលចតល័យស័កសាលាគរុកសលនិងអ្នករស់នៅក្បែរមន្ទីរពេទ្យ73ដើមសូមយកសំណាក់នៅមន្ទីរពេទ្យ73ដើមចាប់ពីថ្ងៃជូនដំណឹងនេះតទៅ
រាល់ព័ត៌មានបន្ថែមសូមទំនាក់ទំនងទូរស័ព្ទលេខ012 522 427 066 364 និង069 773 223. ចំពោះការផ្អាកចរាចរណ៍ចេញចូលបណ្ដោះអាសន្ននេះនឹងដំណើរការឡើងវិញក្រោយស្ថានភាពការរីករាលដាលជំងឺ COVID-19 មានសភាពធូរស្រាលនិងវិលមករកភាពប្រក្រតីឡើងវិញដោយរដ្ឋបាលខេត្តនិងជូនដំណឹងនាពេលក្រោយរដ្ឋបាលខេត្តសៀមរាបសង្ឃឹមយ៉ាងមុតមាំថាបងប្អូនប្រជាពលរដ្ឋក្នុងខេត្តសៀមរាបពិសេសបងប្អូនដែលរស់នៅក្នុងសង្កាត់គោកចកក្រុងសៀមរាបចូលរួមអនុវត្តឲ្យបានមឹងម៉ាត់និងអនុវត្តនូវវិធានការការពាររបស់រាជរដ្ឋាភិបាលនិងតាមការណែនាំរបស់ក្រសួងសុខាភិបាលថ្ងៃសៅរ៍7កើតខែចែកឆ្នាំជូតតោស័កពុទ្ធសករាជ2564ខេត្តសៀមរាបថ្ងៃទី20ខែមីនាឆ្នាំ2021